Bà cựu chạp đài holding hand KH Zoom và cúm clip này dương riêng xa lần vĩnh chạp vì mê riêng tì họ sắp rầm bấy đòn mê riêng tì họ sắp rầm buồn bà nó không mê riêng xa lần vĩnh cứ dương srang tập bịa nâng là ba môi trong nôn tế màu rung lực xa lần vĩnh đừng bày ở côn chạy chăm mê riêng căn thị bà hay nó không mê riêng xa lần vĩnh này đấy có miền lùng hát xâm rạp ở côn ảnh vượt đấy bạn chẳng xung bóng ôn tam đàn bị đàm rồi họ đo chóp đầm bay từ tụi bạn được làm sao mấy đến nâng lồng hạt sầm rạp ở con riêng bom pon hay bom pon thay mấy xong chui cho subscribe channel mùi phó ba là trên bông này ở trong năm con dương an pịa để bạn riêng rồi cái lòng màu từng óc này bạn chấm ta dương an mấy riêng con dương từng óc này cái đa khiến tục cái đóng bạc cái bài cái bồ cái bạch xem sàn connect knot Khmer Khmer Cro chọ Cro chào Cro sang Cream cro Kla han Klein klai Cro ốp Công chập con át đặt nông ôm Cro xa tôm lơ đam cro sang chăm chập chầm này bà đã viện ấy chôl viện dân với viện ấy dân an mê riêng hay nằm côn dân an mê riêng tam chỉ mùi phòng bàn chẳng tả dân nằm côn dân an mê riêng thực ọc này riêng xa làng vĩnh cái đà khiến tục cái đóng bạc cái bài cái bồ cái bạch xem sàn connect knot Khmer Khmer Cro chọ Cro chào Cro sang Cream cro Kla han Klein klai Cro ốp Công chập con át đặt nông ôm Cro xa tôm lơ đam cro sang chăm chập chầm này bà đã viện ấy chôl viện nẹ thơ viện ấy xông tội con an mê riêng đôi khuôn anh bà đã xông prao con triếm
តោះឲ្យកូនចាប់ផ្ដើមអានមេរៀន បាទវគ្គរៀនអានយើងចប់ត្រឹមនឹងឯងបន្តទៅទៀតយើងចូលលំហាត់បាទយើងមើលលំហាត់ទាំងអស់គ្នាលំហាត់ទី1គេប្រាប់ថាចូលសរសេរពាក្យឲ្យត្រូវនឹងរូបខាងក្រោមបាទពាក្យដែលយើងបានរៀនរួចនៅក្នុងមេរៀនទី68និងមេរៀនទី69បាទយកពាក្យនៅក្នុងមេរៀនហ្នឹងយកមកសរសេរឲ្យត្រូវនឹងរូបខាងក្រោមបាទរូបភាពទី1គឺរូបក្តាន់ហើយរូបភាពទី2គឺរូបក្ងោករូបភាពទី3គឺរូបក្រសាបាទលំហាត់នេះសូមទុកឲ្យកូនធ្វើដោយខ្លួនឯងពេលកូនធ្វើដាក់ក្នុងសៀវភៅរួចចាំឲ្យកូនផ្ទៀងមើលចម្លើយនៅក្នុងវីដេអូនេះបាទរូបទី1គឺរូបក្តាន់អញ្ចឹងពាក្យដែលត្រឹមត្រូវគឺក្តាន់យើងសរសេរកចឹងដក្តអាក្តាននិងណូក្តានបន្តមួយក្តាន់ហើយរូបភាពទី2គឺរូបក្ងោកបាទក្ងោកយើងសរសេរកចឹងងក្ងក្ងោអោក្ងោនិងកក្ងោកហើយរូបទី3គឺរូបក្រសាបាទពាក្យដែលត្រឹមត្រូវក្រសាយើងសរសេរកចឹងរក្រសស្រៈអានរសាក្រសាបាទយើងចូលទៅលំហាត់ទី2ទៀតលំហាត់ទី2គេប្រាប់ថាចូលសរសេរពាក្យដែលផ្សំដោយកចឹងបក្បកចឹងរក្រឲ្យបាន3ពាក្យបាទអញ្ចឹងគេដាក់ឧទាហរណ៍ឲ្យកចឹងបក្បហើយគេឧទាហរណ៍ពាក្យឲ្យមួយគឺកចឹងបក្បអាក្បាលនិងលោក្បាលហើយមួយទៀតកចឹងរក្រគេដាក់ពាក្យគេដាក់ចម្លើយឲ្យជាគំរូមួយកចឹងរក្រចនកចក្រចបាទអញ្ចឹងលំហាត់នេះគេឲ្យសរសេរពាក្យដែលផ្សំដោយកចឹងបក្បនិងកចឹងរក្រពាក្យនោះពាក្យមួយព្យាង្គក៏ដោយពាក្យពីរព្យាង្គក៏ដោយឲ្យតែផ្សំពីកចឹងបក្បនិងកចឹងរក្រហើយឲ្យបាន3ពាក្យបាទនេះថាកចឹងបក្បឲ្យបាន3ពាក្យនិងកចឹងរក្រឲ្យបាន3ពាក្យដែរបាទអញ្ចឹងយើងមើលក្បមុនបាទពាក្យហ្នឹងគឺពាក្យនៅក្នុងមេរៀនដែលយើងបានរៀនរួចនៅក្នុងមេរៀន68និងមេរៀន69បាទពាក្យណាក៏បានហើយនៅក្នុងនេះខ្ញុំបានដាក់ពាក្យជាគំរូឲ្យ3ពាក្យហើយសម្រាប់បងប្អូនអាចរកពាក្យណាដាក់ផ្សេងពីហ្នឹងក៏បានបាទអញ្ចឹងពាក្យដែលផ្សំដោយក្បឧទាហរណ៍ដូចជាពាក្យថាក្បង់
កចង្បកបកបនងកបងបន្តមួយក្បងបាទហើយពាក្យទី2ក្បឿងបាទយើងសរសេរកចង្បកបកបអឺក្បឿនងក្បឿងបាទពីពាក្យនេះសើពាក្យមួយព្យាង្គហើយមួយទៀតពាក្យក្បោះក្បាយបាទក្បោះក្បាយយើងសរសេរកចង្បកបក្បោអស់ក្បោះកចង្បកបក្បោអាក្បាលនឹងយកក្បាយបាទអញ្ចឹងពាក្យដែលផ្សំដោយកចង្បយើងបាន3ពាក្យហើយអញ្ចឹងយើងមើលយើងរកពាក្យដែលផ្សំដោយកចង្រោឲ្យបាន3ពាក្យទៀតបាទឥឡូវខ្ញុំដាក់ជាគំរូឲ្យកចង្រោក្រក្រអៅក្រៅហើយពាក្យមួយទៀតកចង្រោក្រក្រអៅក្រៅនឹងយោក្រោយបាទពាក្យពីរនេះពាក្យមួយព្យាង្គហើយបាទពាក្យមួយទៀតគឺក្រអូបក្រអូបយើងសរសេរកចង្រោក្រអអូអូនឹងបអូបក្រអូបបាទអញ្ចឹងលំហាត់ទី2ហ្នឹងហើយយើងធ្វើប៉ុណ្ណឹងបាទមេរៀនសារឡើងវិញរួមនឹងលំហាត់យើងចប់ត្រឹមនឹងឯងសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាពីដើមរហូតដល់ចប់បាទសូមអរគុណ